បាទសួស្តីថ្ងៃនេះខ្ញុំបង្ហាញពីកបដាប្រៃយើងលេងម៉ូតដងក្នុងហើយដងគៀបទេតែគាត់ខ្ញុំបន្ថែមឈ្មោះថែមចាប់ម៉ូតចាប់អីហើយសូមក្នុងគ្នាលេងស្ពាន់សម្រាប់កាប់ប៉ិនកពួនជើងខ្លួនអីហ្នឹងគឺមកអេមនេះឈ្មោះក្លឹបមួយឆ្ងាយតិចមកឈ្មោះក្លឹបមួយនៅកាប់បាទសាវិក្រាអីមើលនេះមកវាធម្មតាយ៉ាងណាអឺតើវាគូលចេះតបានបាទកាប់ចាំមកស្រួលបាត់ឆ្ងាយអូហើយបាទហើយស្រោមីមានស្រាប់កាប់មុខវាមើលមុខវាធម្មតាកម្រាស់វា6 7លីហើយដាក់សោមទៅយើងដាក់សោមមានសោមស្រាប់ទុកបាទពីសុខភាពបាទ